ក្បាច់កូនសម្រាប់ខ្លួនផ្លូវលបងផ្ទះកិច្ចអ៊ីខុំលួចទៅដើរលេងអីហ្នឹងណាខំហាត់មក20ឆ្នាំហើយតាំងពីលបងផ្ទះនេះហាកម្ពស់2ម៉ែត្រឥឡូវចាក់ដីចង់លិចលបងហើយលបងមួយនេះឆ្លងកាត់ការផ្លោះលបងទាំង4អ្នកបងប្អូនពិសោធន៍ពេញខ្លួនតែមកផ្លោះនឹងបងស្រីខ្ញុំនេះគេផ្លោះឡើងបានប៉ងជើងតែកម្រិតនៃការហើមទៅដឹងហើយថាធ្ងន់ឬក៏មិនធ្ងន់ស្រាំឆ្អឹងលេងចឹងមិនគេថាដំរីជើង4គង់មានផ្លាត់កាលនៅ2ម៉ែត្រអត់ផ្លាត់មកផ្លាត់អាកម្ពស់ប៉ិនទ្រូងនេះខ្ញុំនេះជូនទៅប៉ែតតាំងកៅដេកមានតន់ស្វាងណាសុកសុកគេខំប្រាប់ថាជើងហើមភ្លាមភ្លាមអត់មានរកស្អោអត់មានរកអីទេតតាហើមប៉ិនពីងហើយបានមកប៉ែតផលនោះគឺស្រាំឆ្អឹងចាំបានថាផ្លោះលបងដល់ការទទួលខុសត្រូវណាបងប្អូនញាតិមិត្តទាំងឡាយឃើញខ្ជូតទៅចាប់គូរូពេញនឹងហ្មងទៅតែកុំអីតអាណិតណាឈឺនេះក្លាហានណាស់ទៅធ្វើកញ្ចក់រត់ចិត្តទៅកូរ៉េទិញសំបុត្រយន្តហោះហើយហើយចង់ cancel ក៏ cancel អត់កើតដែរប្រើខ្ញុំមិនងាយបានទេដល់ពេលឈឺចេះទឹកអំពៅដល់ដៃតស៊ូណាទៅថត pre birthday បានទៀតឆ្នាំហ្នឹងគ្មានអីជូនពោទេជូនពោឲ្យឆាប់បានប្តីហើយលើក្រោយលើក្រោយអីត្រូវផ្លោះលបងមើលមុខមើលក្រោយផងឮថាផ្លោះលបងលហើយខោទៀតជង្គង់មួយចំហៀងទៀតនោះឆែបៃដូចនេះម្នាក់ដល់គ្នាមានកម្រងផ្លោះលបងលួចដើរលេងអាចពាក់ខោកបយពីខាង MN collection បានខោវែងល្អសាច់ខោកបយក្រាស់ដៃល្មមល្មមអត់អាយ៉ាស់ទេហក់មួយឆ្នាំទិញខោកបយបាន6ម៉ូត recommend ឲ្យអ្នកនរគ្នាពាក់ផ្លោះលបងធម្មតាទេយើងជាកូនស្រីលេងយប់ជ្រៅខៃរំខានអ្នកផ្ទះបើកទ្វារលបងលឺអីសុកចិត្តអត់ហ៊ានបើកយើងផ្លោះលបងដើម្បីឲ្យអ្នកផ្ទះយើងគេងលក់ស្កប់ស្កល់ចឹងដូចស៊ីម៉ងដូចដែកអីនេះឈូសមកទោះមិនបាក់ក្រិចក៏វាអស់ដៃអស់ជើងនាំឲ្យស្នាមសៅមងពេលក្រោយដែរខោកបយវែងវែងចឹងទៅយើងផ្លោះដោយសុវត្ថិភាពមកមកមើល outfit ផ្លោះលបងទី1ធម្មតាពាក់ខោកបយជើងវែងចឹងយើងពាក់ crop top អីចឹងទៅស្អាតអ្នកដែលគាត់ស្រឡាញ់ខោកបយលឹបជើងនេះប្រវែងវាសំរុំមកចង់លេងម៉ូតបាត់ចកេះខោក៏លយដែរមើលពីឆ្វេងពីស្ដាំពីមុខពីក្រោយគឺស្អាតហើយខ្ញុំនៅមាន5ខោឲ្យអ្នកនរគ្នាមើលទៀតខោកបយចឹងពាក់អាវអីក៏សមដែររបៀបលលងលលងដាក់ជាគំរូឲ្យអ្នកនរគ្នាមើលខោទី1នេះពណ៌ខោកបយស្រាលម៉ូតអាយ៉ាជើងខោតិចតិចសម្រងវែងល្អលឹបភ្នែកជើងពាក់ទៅឃើញរាងសាឡូនស្អាតមើលទៅឃើញកខីកខុលណាជើងខាងក្រោមគេគឺអត់កប៉ាងទេវារបៀបធំស្អាតអាខោខ្ញុំពាក់និងខោខ្ញុំលើកនេះពណ៌ស្តៀងគ្នាតែអាមួយខ្សែ2អាមួយខ្សែ1កប៉ៅគេអាខាងនេះគឺរៀបស្មើបើខាងនេះគឺមានឡាយចូលទៅដល់ខោទី3ពណ៌រៀងកបយទឹកបិចដិតម៉ូតគេគឺអាយ៉ាកប៉ៅក្រោយនេះតែខាងមុខគឺលាតធម្មតាឡើងដាក់ខ្សែក្រវ៉ាត់គឺខ្សែពីរជាប់គ្នាពាក់មួយអាវខ្មៅអាវសអីគឺលើខ្លាំងហ្មងណាមើលទៅមិនធ្វើឲ្យស្អាតតែខាងមុខគេខាងក្រោយក៏ចេញរាងស្អាតដូចគ្នាអ្នកដែលគាត់ពេញនិយមចូលចិត្តពាក់ខោលលងលលងឬហៅថាខោជើងធំអាចទិញពីខាង MN collection បានខោនេះក៏បែគេក៏មានម៉ូតដែរខ្ញុំស្រឡាញ់មួយឈុតនេះខ្លាំងសម្រាប់ចិត្តថាពាក់អានេះឡើងយន្តហោះទៅកូរ៉េហើយវាលលងលលងស្រួលពាក់ឲ្យស្អាតហើយតកែងពាក់វ៉ែនតាទៀតមកអែមប្រយអូវ៉ាលីពេញកូរ៉េម៉ូតកូនពៅពីរនេះគឺរៀងស្តៀងគ្នាហើយខ្ញុំនឹងប្រៀបធៀប detail ឲ្យអ្នកនរគ្នាមើលទៅដឹងថាខុសកន្លែងណាខ្ញុំទិញវគ្គនេះសិតតែខោរៀងម៉ូតលៀតលៀតរៀងមានអាយ៉ាស់តិចតួចទេបាទនេះវិញគឺអត់មានអាយ៉ាស់អីតាណាសោះហ្មងកប៉ៅអាមួយធ្វើបែបកលៈដាក់សោបាននិងមួយទៀតធ្វើឡាយឆ្នោតខ្ញុំពាក់នេះវារៀងសាច់ប្រផុសប្រផុសលាយសតិចតិចតែខ្ញុំកាន់នេះគឺវាសាច់ម៉ត់ទៅហ្មងហើយនេះសម្រាប់អ្នកដែលគាត់ចូលចិត្តលៀតលៀតអត់អញ្ញាញ៉ៃត្រូវម៉ាច់ហ្មងពីមែនខ្ញុំនេះឲ្យមនុស្សចូលចិត្តពាក់ខោជើងធំតែទិញមិនដែលត្រូវចិត្តទេតែទិញត្រូវចិត្តត្រូវបេះដូងជាមួយនឹង MN collection នេះឯងសាច់ខោ brand soft jean ណាពាក់ទៅឡើងតុនខោនេះគឺម៉ូតគេប្រផុសកន្លែងហ្នឹងហ្មងហើយកប៉ៅធ្វើប្រភេទដាក់កូនសោបានអត់មានអាយ៉ាស់ឡើយណែប៉ុន្តែវាបដិញពណ៌កបយស្អាតអ្នកដែលគាត់ទៀបទៀបក៏មើលទៅឃើញខ្ពស់ដែរពាក់ខោជើងវែងចឹងហ៎លេងខ្លួនស្វែកស្វែកមកឆ្ងាញ់ហើយឥឡូវគេមាន promotion អ្នកទាំងគ្នាទិញ3ខោគឺគេ free 10លើសពីនេះខាងគាត់មិនលក់តារាយទេមានលក់បោះដុំដូចគ្នាហើយប្រសិនបើអ្នកទាំងគ្នាចាប់អារម្មណ៍ចង់ទិញគ្រាន់តែ screenshot វីដេអូរបស់ខ្ញុំនឹងផ្ញើទៅកាន់ page គឺគាត់មានការលក់បញ្ចុះតម្លៃពិសេសជូនមកចាំការទៀតតម្លាក់លេខតម្លាក់ទីតាំងមួយអូអាចរកទិញពី page និង TikTok របស់ MN Collection Shop បាន។